លោកលោកស្រីនិងមនអ្នកស្ដាប់ជាទីស្រឡាញ់ក្នុងព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទរយៈពេលកន្លងទៅយើងខ្ញុំជឿជាក់ថាលោកអ្នកពិតជាបានជួបប្រទះជាមួយនឹងសេចក្តីពិតផ្សេងផ្សេងដែលមានរៀបរាប់ក្នុងព្រះគម្ពីរប៊ីបលមិនខានយើងខ្ញុំសូមអញ្ជើញលោកអ្នកពិចារណាព្រះបន្ទូលព្រះអង្គជាបន្តទៅទៀតការគម្ពីរដែលយើងយកមកសិក្សាថ្ងៃនេះគឺម៉ាថាយជំពូក24ខ15 ដល់ខ35អាយក្រុមសារនៃការសិក្សាវិញគឺព្រះយេស៊ូវបងរៀនយើងអំពីទីសម្គាល់នានាមុននឹងព្រះអង្គយាងមកសាយរាចនៅលើផែនដីតាទីសម្គាល់ទាំងនោះកាតឡើងក្នុងក្រៀមក្រុមចំនួនព្រះអង្គខិតនៅលើផែនដីឬមួយយ៉ាងណាដើម្បីបញ្ជាក់សេចក្តីនៃមេរៀនរបស់យើងសូមលោកអ្នកត្រៀមបកប្រាព្រមទាំងសិភៅដើម្បីកត់ត្រាចំណុចសំខាន់នានាដែលបកស្រាយដោយលោកគ្រូគង្វិលគង្ងផនឈុន ខាងក្រោមនេះជាសេចក្តីចាប់ផ្ដើមហើយនឹងទីសមគលនៃគម្ពីរមហាទកខាងក្រោមនេះប្រមជ្ះយេស៊ូប្រទៀនឲ្យយើងស្គាល់អំពីសញ្ញាននៅក្នុងគម្ពីរមហាទកសូមអានគម្ពីរម៉ាថាយជំពូក24ខ15ដូច្នេះកាលណាអ្នករាល់គ្នាឃើញសេចក្តីដែលហោរ៉ាដានីយ៉ែលបានទាយទុកគឺជាសេចក្តីស្អប់ខ្ពើមដែលបងខូចបំផ្លាញវិជូលនៅក្នុងទីបូរិស័ត បើកវងកញ្ចក់អ្នកណាដែលមើលឲ្យយល់ចោះបិទវងកញ្ចក់តើសេចក្តីស្អប់ខ្ពើមដែលខូចបំផ្លាញនេះគឺជាអ្វីហូរ៉ាដានីយ៉ែលបានទាយទុកឲ្យយើងដឹងថាមានបុគ្គលពីររូបដែលធ្វើឲ្យមានសេចក្តីស្អប់ខ្ពើមដែលត្រូវបំខូចបំផ្លាញបុគ្គលទី1គឺជាអាន់ទ ியோ កអ្វីហ្វេនជាស្ដេចនៃស្រុកសេរីដែលចុះមកបំផ្លាញទីក្រុងអេរូសាឡឹមចោលព្រះគម្ពីរដានីយ៉ែល ជំពូក11ខ31ចែងពីដំណើរនេះថាគ្រានោះពលទ័ពនឹងត្រូវខាងវៀហើយគេនឹងបង្អាប់ទីបិរិស័ទជាទីមមួនព្រមទាំងបញ្ចុបបំបត្តិការថ្វាយដង្ហែជានិច្ចហើយតាំងសេចក្តីគួសស្អប់ខ្ពើមដែលនាំឲ្យបងខូចបំផ្លាញឡើយយើងដឹងរឿងនេះថាមានពិតប្រាកដពីប្រវត្តិសាស្ត្ររបស់ពួកមជ្ឈមបុរាបានចែងថាស្ដាច់ Antiochus Epiphanes បានលើកតបមកឡោមព័ទ្ធទីក្រុងយេរូសាឡិមរួចហើយដុតបំផ្លាញទីក្រុងនេះ ចូលទៅនៅឆ្នាំ170មុនគ្រិស្តសករាជនៅក្នុងវិលានោះស្ដេចអងនេះបានចំលះពួកយូដារាប់រយរាប់ពាន់នាក់ដើម្បីយកទៅសម្លាប់ចោលនៅតាមព្រៃផ្សៃនានាមិនតែប៉ុណ្ោះស្ដេចអងនេះបានយកវត្ថុដែលជាទីសក្ការៈនៅក្នុងព្រះវិហារទីក្រុងយេរូសាឡិមទៅជាមួយផងលុះដល់ស្ដេចនោះបានយកគ្រឿងសក្ការៈនានាដែលពួកយូដារាប់ថាជាបរិសុទ្ធចេញពីព្រះវិហារនៅទីក្រុងយេរូសាឡិមរួចហើយស្ដេចអងនេះបាន យកសាច់ហើយនឹងឈាមជ្រូកមកដាក់នៅលើអាសនាចំនួនវត្ថុសក្ការៈទាំងនោះស្ដេចអងនេះក៏យករូបកាយប្រហោះមកតាំងចំនួននៅក្នុងទីបរិសុទ្ធនៃព្រះវិហារទីក្រុងយេរូសាឡឹមដើម្បីឲ្យបណ្ដាជនថ្វាយបង្គំចំនួនការថ្វាយបង្គំព្រះយេហូវ៉ាវិញ ពន្តែសេចក្តីដែលព្រះយេស៊ូវគ្រីស្ទមានបន្ទូលនៅក្នុងខ15នេះទំនងជាប្រម្ងល់មានបន្ទូលអំពីសេចក្តីស្អប់ខ្ពើមដែលបង្ខូចបំផ្លាញដែលហោរាដានីយ៉ែលបានទីតុកនៅក្នុងព្រះគម្ពីរដានីយ៉ែល12ខ11វិញទេ រាជគំពីនេះចែងថារីអ៉េប៉ែលចាប់តាំងពីការថ្លៃដងវៃជនិតត្រូវបញ្ជប់បំបត្តិតទៅហើយរបស់គូស្អបខ្ពើមដែលនោមឲ្យបង្ខូចបំផ្លាញបានតាំងឡើងនោះត្រូវមាន1290ថ្ងៃខ្ញុំជឿថារបស់គូស្អបខ្ពើមដែលនោមឲ្យបង្ខូចបំផ្លាញនេះគឺជារូបបូកលដែលតាំងខ្លួនធ្វើជាអ្នកត َت ឹងជាមួយនឹងប្រអម្មាចាយេស៊ូគ្រីស នៅគ្រានោះគេនឹងយករូបរបស់អ្នកដែលទាស់តតឹងជាមួយនឹងព្រះអម្ចាស់យេស៊ូគ្រីស្ទមកដាក់នៅក្នុងទីបិរកសិទ្ធិនៃព្រះវិហារទីក្រុងយេរូសាឡិមនៅក្នុងគ្រាមហាទុកវិហារទីក្រុងយេរូសាឡិមត្រូវសង់ឡើងវិញចំណែកឯជនជាតិអ៊ីស្រាអែលក៏ត្រូវត្រឡប់មកជួបជុំគ្នាវិញនៅក្នុងប្រទេសប៉ាឡេស្ទីនដែរនៅក្នុងខនេះព្រះអម្ចាស់មានបន្ទូលអំពីព្រះវិហារទីក្រុងយេរូសាឡិមមិនមែននិយាយអំពីក្រមជំនុំទេពីព្រោះក្រមជំនុំមិនដែលមានទីបិរកសិទ្ធិណាមួយ លើយប៉ុន្តែទោះបីខ្ញុំបានស្រាយនៃសក្តីឬបានជំរាបជូនខាងលើហើយក៏ដោយក៏ខ្ញុំចង់ជំរាបលោកអ្នកបងប្អូនថាសក្តីស្អប់ខ្ពើមដែលបង្ខូចបំផ្លាញនេះយើងមិនដឹងច្បាស់ថាប្រហែលម្ចាស់ពិតជាមានបន្ទូលពីបុគ្គលនោះមែនឬមិនមែនទេការស្រាយនៃសក្តីខាងលើក្រន់តេជការសនេឋានប៉ុណោះ យើងតើអោកគ្នាមិនគួរជាជីកសួររោគឲខើញថាស្ដើស្ដៅសក្តីស្អប់ខ្ពើមដែលបងខូចបំផ្លាញនោះគឺជាអ្វីនោះឡើយតួបើខ្ញុំខំរោគយ៉ាងណាក៏ដោយបើខ្ញុំដើជួបប្រទះជាមួយនឹងបុគ្គលទាំងនោះប្រហែលជាខ្ញុំមិនអាចស្គល់គេបានទេមើលទៅប៉ុន្តែពួកមនុស្សដែលត្រូវរស់ឆ្លងកាត់គ្រាវេទនីគេនឹងរោគទីសមគលនោះពីព្រោះគេចង់ដឹងពិតប្រកបថាគ្រានេះជាគ្រាមហាទុកមែនឬក៏មិនមែនសពថ្ងៃនេះយើងមិនគួររោគមឺលឲខើញអ្នកតតឹងជាមួយនឹងព្រះយេស៊ូទេប៉ុន្តែ នឹងត្រូវចំណាយពេលវេលាចំណាយកម្លាំងនិងចំណាយធនធានរបស់យើងដើម្បីបើកអពន្ធររងចាំសេចក្តីសង្ឃឹមដ៏មានពោគឺឲ្យបានឃើញដំណើរលេចមុខនៃសេរីល្អរបស់ព្រះដ៏ជាធំនិងព្រះយេស៊ូគ្រីស្ទជាព្រះអង្គសង្គ្រោះនៃយើងបិទ្ធអពន្ធរកូពីទីទុសជំពូក2ខ13នៅក្នុងខ15មានសេចក្តីដែលសរសេរនៅក្នុងวงកាចកថាអ្នកណាដែលអានមើលឲ្យយល់ចោះ អ្នកណាគឺជាមនុស្សដែលរស់ឆ្លងកាត់គ្រាមហាទុកមនុស្សទាំងនេះស្គាល់ហើយនឹងយល់អំពីស្ថានភាពដែលគេកំពុងតែឆ្លងកាត់ចំណែកឯលោកអ្នកហើយនឹងខ្ញុំវិញមិនបានរស់នៅឆ្លងកាត់គ្រាមហាទុកទេដូច្នេះព្រះអង្គបានប្រទៀនឲ្យយើងដឹងរឿងនោះជាចរើនឡើយខាងក្រោមនេះព្រះអង្គមច្ាស់ប្រទៀនពីមួយទៀតដែលសមគលពីលក្ខណៈនៃពេលវេលាពោលគឺនៅពេលដែលស្អប់ខ្ពើមដែលបងខូចបំផ្លាញលិចមកឲ្យយើងឃើញហើយនោះ ព្រះវិវរណៈ24ខ16នោះត្រូវឲ្យពួកអ្នកដែលនៅស្រុកយូដារត់ទៅឯភ្នំយើងមិនចាំបាច់រត់ទៅឯភ្នំរបស់សាខាយូដាឡើយខ្ញុំរសនៅមិនឆ្ងាយប៉ុន្មានពីភ្នំមួយខ្នងដែលនៅខាងលិចផ្ទះខ្ញុំនោះទេពួកអ្នកស្រុកខ្ញុំតាំងតេនិយាយថាបើទឹកទន្លេឡើងខ្លាំងគេនឹងនាំគ្នារត់ទៅរសនៅលើភ្នំនោះ ពន្តែចំពោះខ្ញុំវិញបើមានការក្រកដូចព្រះកម្ពីចៃនៅក្នុងខ16នេះកើតឡើងខ្ញុំក៏មិនរត់ទៅឯភ្នំនោះដែរហេតុអ្វីពីព្រោះមុននឹងហេតុការទាំងនោះបានកើតឡើងមកដល់ខ្ញុំបានទៅនៅជាមួយនឹងព្រះអង្គរួចបាត់ទៅហើយបទកម្ពីនេះនិយាយសម្រាប់ពួកអ្នកស្រុកយូដាព្រះអម្ចាស់មិនបានប្រកាសសេចក្តីនេះទុកជាមុនសម្រាប់យើងទាំងអស់គ្នាដែលជាក្រុមជំនុំរបស់ព្រះអង្គនោះឡើយកម្ពីម៉ាថាយជំពូក24ខ17កុំអោយអ្នកណាដែលនៅលូតំបូលផ្ទះ ចុះមកដើម្បីនឹងយករបស់អំពីផ្ទះឡើយនៅស្រុកប៉ាឡេស្ទីនគេប្រើដំបូលផ្ទះដូចជាយើងប្រើផ្ទះល្វែងមុខ របស់យើងយ៉ាងដូចនោះដែរខ្ញុំក្រាន់តែចង់ជម្រាបលោកអ្នកបងប្អូនម្ដងទៀតថាព្រះអង្គម្ចាស់នៃយើងមានបន្ទូលរឿងនេះសម្រាប់យើងទាំងអស់គ្នាដែលជាអ្នកជឿដល់ព្រះអង្គនោះទេព្រះអង្គម្ចាស់មានបន្ទូលខកំពីនេះសម្រាប់ពួកអ្នករស់នៅស្រុកប៉ាឡេស្ទីនតែប៉ុណ្ណោះដូច្នេះសូមលោកអ្នកបងប្អូនកុំចាំបាច់ចំណាយពេលឡើងទៅលើតំបូលផ្ទះដើម្បីសម្លឹងរោគមើលកាអាក្រក់នោះឡើយកូរីម៉ាថាយជំពូក24ខ18 ហើយកុំអោយអ្នកដែលនៅស្រើចំការຕະឡប់មកវិញដើម្បីនឹងយកសម្លៀកបំពាក់ខ្លួនដែរខໍខាងលើនេះនិយាយពីពួកកសិករដែលកំពុងធ្វើដំណាំដាំដុះរបស់ខ្លួនធម្មតាកសិករតែងតែយកកំ마ជូតក្បាលនៅពេលព្រឹកពីព្រោះជាពេលទៅជាក់នៅឡើយលុះដល់ថ្ងៃក្តៅបន្តិចគេក៏ដោះកំ마ភយទៅតាមដងនឹង꽽ឬក៏ដើមឈើនានាដែលដុះនៅក្បែរស្រែចំការរបស់គេនៅពេលដែលក្តីស្អប់ខ្ពើមបង្ខូចបំផ្លាញមកដល់ ព្រះគម្ពីរនេះបានចែងថាកសិកររូបនោះមិនចាំបាច់ឲ្យរត់ទៅយកអោគឬកម្មាររបស់ខ្លួនទេគឺត្រូវរត់យកប្រាស់អាយុតែម្ដងទៅ។ម៉ាថាយ24:19នៅក្រៀនេះស្រ្តីណាដែលមានផ្ទៃពោះហើយស្រ្តីណាដែលបំពៅកូននិងវេទនីណាស់ក្រៀវេទនីនោះមានការលំបាកណាស់សម្រាប់ម្ដាយ។ ដែលមានចិត្តចង់ឆ្លាញ់កូនតូចតូចរបស់ខ្លួនគ្រាមហាទុកនោះមនុស្សស្រីមិនគួរមានកូនទេពីព្រោះមានការលំបាកណាស់មានហេតុការមួយទៀតដែលខ្ញុំជឿថាជាដើមចំនៃគ្រាមហាទុកដែរហេតុការទាំងនោះគឺជាការកើនចំនួនពលរដ្ឋនៅក្នុងពិភពលោកហួសកម្រិតអតិបរមាពិភពលោកយើងសម្រាប់ថ្ងៃនេះទទួលទងន់មនុស្សរស់នៅហួសកម្រិតដែលអាចទទួលបានហើយសេចក្តីនេះបញ្ជាក់ថាគ្រាបំផុតកាល ចិត្តមកដល់ជាពិតកូរីម៉ាថាយជំពូក24ខ20ចូលអាទិដ្ឋានសូមកុំអោយត្រូវរត់នៅរដូវរងាឬនៅថ្ងៃជប់សម្រាប់ឡើយនៅគ្រានេះនៅមានមនុស្សថ្វាយបង្គំព្រះអង្គនៅថ្ងៃជប់សម្រាប់ពោលគឺត្រូវជាថ្ងៃសៅចំណុចនេះបញ្ជាក់ឲ្យយើងមានភ័ស្តុតាងច្បាស់ថាព្រះអង្ម្ចាស់យេស៊ូគ្រីស្ទមានបន្ទូលឈ្មោះទៅកានសាសយូដាតែមួយមុខប៉ុណ្ណោះទេយើងមានទំលាប់មិន ទៅថ្វាយបង្គំព្រះអង្គនៅថ្ងៃសម្រាប់ទេគឺយើងទៅថ្វាយបង្គំព្រះអង្គនៅថ្ងៃអាទិត្យវិញពីព្រោះនៅថ្ងៃនោះឯងដែលព្រះអសម្ជាយេស៊ូគ្រីស្ទរសពីសគុតឡើងវិញខ21កំពីម៉ាថាយចំពុះ24ច្បាប់នោះគ្រានោះមានសេចក្តីវេទនាជាខ្លាំងណាស់ដល់ម្លេះបានជាតាំងពីដើមកំណើតលោកីដល់រាប់មកដល់សពថ្ងៃនេះមិនដែលមានយ៉ាងដូចនោះឡើយហើយទៅមក ក៏មិនដែលមានដែរត្បិតនៅក្រៀននោះនឹងមានសក្តីវេទនាជាខ្លាំងណាស់ព្រះគម្ពីរវិវរណៈចម្ពោះ7ខ14ហើយវេលានេះថាជាក្រៀនវេទនាយ៉ាងធំក្រៀនវេទនាយ៉ាងធំនេះមានលក្ខណៈដោយឡែកដែលមិនមានអ្វីប្រៀបប្រដូចនៅក្នុងប្រវត្តិសាស្ត្រកន្លងទៅហើយក៏គ្មានអ្វីប្រៀបប្រដូចបាននៅក្នុងហេតុការណ៍ណាមួយដែលនឹងកើតឡើងនៅពេលអនាគតខាងមុខដែរ ព្រះអម្ចាស់យេស៊ូគ្រីស្ទកំណត់ព្រះបំផុតកាលឲ្យត្រូវជាមួយនឹងព្រះមហាទកបើលោកអ្នកចង់ប្រកែកប្រកាន់ទោះអូសតំណើរខ្ញុំពីដំណើរនេះសូមលោកអ្នកបងប្អូនមេត្តាទូលទៅព្រះអម្ចាស់ផ្ទាល់ខ្លួនឯងចុះសូមកុំអោយយករឿងនោះមករោគរឿងខ្ញុំឲ្យសោះដល់ម្លេះបានជាតាំងពីដើមកំណើតលោកក َيْ ដល់រាបមកដល់សពថ្ងៃនេះមិនដែលមានយ៉ាងដូចនោះឡើយហើយទៅមុខក៏មិនដែលមានដែរ ដោយសាររឿងនោះនឹងកើតមានឡើងជាពិតប្រាកដមនុស្សម្នាគ្រប់រូបនឹងស្គាល់ព្រមទាំងភ្លូករសជាតិគ្រាមហាទុកពេលណាដែលគេឆ្លងកាត់គ្រាលវិញជូចត់នោះសព្វថ្ងៃមានគ្រូអធិបាយបង្រៀនថាក្រុមជំនុំរបស់ព្រះអង្គត្រូវឆ្លងកាត់គ្រាមហាទុកខ្ញុំយល់ថាក្រុមជំនុំមិនអាចឆ្លងកាត់គ្រាមហាទុកបានទេពីព្រោះការនោះលំបាកខ្លាំងក្រៃណាស់ មានគ្រូអធិបាយខ្លះក៏បានប្រកាសដែរថាសពថ្ងៃនេះយើងកំពុងឆ្លងគ្រាមហាទុក្ខហើយខ្ញុំយល់ថាសពថ្ងៃនេះមានហេតុការណ៍អាក្រក់កើតឡើងជាពិតប្រាកដមែនប៉ុន្តែហេតុការណ៍ដែលអាក្រក់កើតមានឡើងសពថ្ងៃនេះមិនលើសអំពីហេតុការណ៍អាក្រក់ទាំងអាបាមិនដែលធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សលោកកន្លងមកនោះឡើយប៉ុន្តែនៅក្នុងគ្រាមហាទុក្ខ មិនមានអវ័យដែលអាចយកមកប្រៀបប្រដូចបានឡើយទោះក្នុងអតីតកាលទោះក្នុងអនាគតកាលក្តីកំពីម៉ាថាយជំពូក24ខ22បើមិនបានបន្តុយថ្ងៃទាំងនោះឲ្យខ្លីចុះនោះគ្មានមនុស្សណានឹងបានសង្គ្រោះទេប៉ុន្តែថ្ងៃទាំងនោះនឹងត្រូវបន្តុយទៅដោយយល់ដល់ពួករើសតាំងព្រះកំពីវិវរណៈបានចែងថានៅពេលឆ្លងកាត់គ្រាមហាទុក្ខពលរដ្ឋរបស់ពិភពលោក មួយភា3ត្រូវស្លាប់មានគ្រាមួយទៀតដែលបជាពរដ្ឋនៃពិភពលោកមួយភា4ត្រូវស្លាប់ជាបន្ថែមទៅទៀតដូច្នេះគ្រាទាំងពីរនេះមានលក្ខណៈខុសផ្លែកពីគ្រាដតេយដតេយទៀត បើយើងយកព្រះគម្ពីរវិវរណៈចម្ពោះ6មកសិក្សាយើងឃើញមានសេះក្រហមជារូបភាពនៃសង្គ្រាមហើយសេះខ្មៅគឺជារូបភាពនៃទូរពឹកចំណែកសេះពណ៌ស្លាំងវិញគឺជារូបភាពនៃសេចក្តីស្លាប់មនុស្សដែលសេះសលពីក្រៀមមហាសោមមនុស្សទាំងអបាមានត្រូវឆ្លងកាត់វៀលគ្រាមហាទុកបីប្រភេទនេះដោយខានមិនបានពលរដ្ឋដែលនៅសល់ វិវល3តាមបាមានត្រូវឆ្លងកាត់គ្រាមួយទៀតដែលជាសក្តិស្លាប់ខាងរូបសាច់ចុងក្រោយបងអស់មានគ្រូអធិប្បាយខ្លះបកស្រាយថាគ្រានោះមនុស្សនៅសល់ត្រូវស្លាប់ដោយសារក្របបែកបរមាណោខ្ញុំយល់ថារឿងនេះហាក់ដូចជាមិនគួរជឿប៉ុន្តែបើតាមយើងពិនិត្យមើលសពថ្ងៃនេះទាំងប្រទេសជឿនលឿនទាំងប្រទេសដែលគ្មានច្បាប់ទម្លាប់កំពុងនាំគ្នាធ្វើក្របបែកបរមាណោមិនចេញមុខឲ្យមានច្រើនជាបរិបូរណ៍ ខ្ញុំជឿថានឹងមានក្រីមួយនោះដែលជាក្រីវេទនីខ្លាំងណាស់បានជាប្រទេសដែលមានក្របបែកបរមាណូបញ្ចេញក្របបែកទាំងនោះប្រើរៀងខ្លួនរួចហើយប្រជាពលរដ្ឋនៅលើโลกនេះដែលសេះសอลទាំងប្រមាណត្រូវស្លាប់ទាំងអស់តែម្ដងលោកអ្នកបងប្អូនប្រハែលជាមានការព្រួយបារម្ភខ្លាំងណាស់អំពីការដែលត្រូវឆ្លងកាត់ក្រីមហាទុកទាំងនេះប៉ុន្តែមានសេចក្តីដែលបង្កប់នៅក្នុងខ12 ដែលជាការលើកទឹកចិត្តដល់យើងទាំងអស់គ្នានៅក្នុងខនោះមានចែងថាបើកអពន្ធរប៉ុន្តែថ្ងៃនោះនឹងត្រូវបន្ថយទៅដោយយល់ដល់ពួករឹះតាំងបើអពន្ធរព្រះជាម្ចាស់មិនបណ្ដោយឲ្យមនុស្សលោកបំផ្លាញខ្លួនឯងទេពូលគឺប្រអងបន្ថយថ្ងៃទាំងនោះដើម្បីឲ្យពួករឹះតាំងអាចទ្រាំទ្របានព្រះយេស៊ូវសន្យាថាត្រង់នឹងយាងទៅឡប់មកវិញហើយខាងក្រោមនេះយើងនឹងពិភាក្សាអំពីដំណើនោះ មុកតុលពេលនេះព្រះអម្ចាស់យេស៊ូគ្រីស្ទបញ្ជាឲ្យយើងឃើញនៅទីសំគាល់នានាមុនពេលព្រះអម្ចាស់យាងតลอดមកវិញពូលគឺជាគ្រាចិត្តទីបញ្ចប់នៃគ្រាមហាទុកពីម៉ាថាយជំពូក24ខ23ដល់ខ25គ្រានោះបើមានអ្នកណាប្រាប់អ្នករាល់គ្នាថាមើលព្រះគ្រីស្ទគង់នៅទីនេះឬនៅទីនោះ លោកកំអយជឿគេឡើយត្បិតនឹងមានព្រះគ្រិស្តខ្លែងហើយហោរាខ្លែងកើតឡើងគេនឹងធ្វើទីសំកល់យ៉ាងធំហើយនឹងការអោះចាដើម្បីនឹងនំទាំងពួកអ្នករឺសតាំងឲ្យវាវែងផងបើសិនជាបានមើលខ្ញុំបានប្រាប់អ្នករលគ្នាជាមុនសុំកំអយភ្លាំងផ្លាត់ជាមួយនឹងព្រះបន្ទូលដែលទ្រង់ព្រមៀនយើងនៅក្នុងខនេះឲ្យសោះនៅក្រេវេតនីមានការអោះចាកើតឡើងជាច្រើន ដូច្នេះហើយបានជាឃើញមានការអស់ចាណាកើតឡើងសប្ដាហ៍នេះសូមកុំអោយព្រឺព្រួយអោយសោះពីព្រោះអ្នកដែលធ្វើការអស់ចានៅក្នុងគ្រីវេទនីមិនមែនព្រះអម្ចាស់យេស៊ូគ្រីស្ទទេខ្ញុំបញ្ជាក់ម្ដងទៀតមិនមែនព្រះអម្ចាស់យេស៊ូគ្រីស្ទទេអ្នកដែលធ្វើការអស់ចាខ្លាំងនោះគឺជាអ្នកដែលទាស់តឹងនិងព្រះគ្រីស្ទព្រមទាំងពួកហោរារបស់គេ បើអផនត្រាដើម្បីនឹងនាំពួកអ្នករឺស្តាំងឲ្យទៅវិញផងបើសិនជាបានបិទអផនត្រាតើពួករឺស្តាំងនេះជាណានៅក្នុងบทកម្ពីមានពួករឺស្តាំងពីរក្រុមមួយគឺសាសអ៊ីស្រាអែលហើយមួយទៀតគឺជាក្រុមជំនុំតើនៅក្នុងខកម្ពីនេះព្រះអម្ចាស់មានបន្ទូលពីពួករឺស្តាំងណាមួយព្រះអម្ចាស់មានបន្ទូលអំពីពួករឺស្តាំងដែលជាសាសអ៊ីស្រាអែលក្នុងខនេះព្រះអង្គ มันមានបន្ទូលពីពួករឿតាំងដែលជាក្រុមជំនុំនោះទេពីมัทไทជំពូក24ខ26ដល់ខ27ដូច្នេះបើគេប្រាប់អ្នករាល់គ្នាថាមើលត្រង់ក ung នៅទីរហោឋាននោះក៏កុំឲ្យចេញទៅឡើយឬថាមើលត្រង់ក ung នៅក្នុងបន្ទប់នោះក៏កុំឲ្យជឿឲ្យសោះព្រោះដំណើរដែលកូនមនុស្សមកនោះនឹងបានដូចជាផ្លេកបន្ទោដែលភ្លឺផ្លេកផ្លេកពីទិសខាងកើតដល់ទិសខាងលិចដែរ នៅគ្រាដែលព្រះអម្ចាស់យេស៊ូគ្រីស្ទយាងទៅឡប់មកផែនដីជាលើកទី២វិញនោះមានមានលោកយ៉ូហានបាទីស្ទមកជាមុនដើម្បីប្រកាសរៀបផ្លូវថ្វាយទ្រង់ទៀតឡើយនៅពេលដែលព្រះអម្ចាស់យាងមកលោកកៃទាំងមូលដឹងពិតប្រាកដពីព្រោះกายយាងត្រឡប់របស់ព្រះអង្គនោះមានលក្ខណៈដូចជាកម្មរន្ទះពីជើងមេឃមកខាងដល់ជើងមេឃមកខាងនៅលើលោកយើងសព្វថ្ងៃនេះមានករណីខ្លះ ដែលមានរន្ទះជាប្រចាំប៉ុន្តែពេលដែលត្រង់យាងមកនោះកម្មរស្មីរន្ទះរបស់ត្រង់មានពន្លឺចាំងរស្មីភ្លឺឆ្វាត់ពីជើងមេឃមកខាងដល់ជើងមេឃមកខាងមនុស្សគ្រប់រូបដឹងគ្រប់គ្នាហើយគ្រានេះជាគ្រាដែលមនុស្សលោកតาะកស្លុតជាទីបំផុតកាយាងមក ជាលើកទី2នៃព្រះអម្ចាស់យេស៊ូគ្រីស្ទធ្វើឲ្យផែនដីទាំងមូលក៏ក្រើកញាប់ញ័រមនុស្សលោកគ្រប់រូបមិនចាំបាច់ឲ្យអ្នកណារំលឹកថាគ្រានេះជាវេលាដែលព្រះអម្ចាស់យាងមកនោះឡើយពោលគឺគ្រប់គ្នាដឹងតរខ្លួនតែម្ដងម្ដងទៀតខ្ញុំជម្រាបថានៅថ្ងៃដែលព្រះអម្ចាស់យេស៊ូយាងមកជាលើកទី2ដើម្បីតាំងរាជរបស់ទ្រង់នៅផែនដីមនុស្សគ្រប់គ្នាទាំងអស់ជ្រាបច្បាស់ដោយខ្លួនឯង ខ្ញុំសូមរំលឹកដល់លោកអ្នកបងប្អូនថាការយាងទៅឡប់មកវិញជាលើកទី2ជាគ្រាដោយលែកអំពីគ្រាមហាសោមនោឬគ្រាដែលព្រះអង្គលើកក្រុមជំនុំរបស់ព្រះអង្គទៅលើអាកាសម៉ាថាយ24ខ28ត្បិតខ្មោចមាននៅកន្លែងណាឥន្ទ្រីនិងប្រជុំគ្នានៅកន្លែងនោះឯងនៅក្នុងសេចក្តីបង្រៀនទាំងឡាយនៃសេចក្តីអធិប្បាយនៅលើភ្នំដើមអូលីវ ខរកម្ពីនេះជាខរកម្ពីដែលប្របាកយល់ជាងគេបំផុតយើងឃើញថាខរកម្ពីនេះមានចែងបន្ទាប់ពីព្រះអម្ចាស់យេស៊ូគ្រីស្ទយាងមកក្នុងសេរីល្អមានទាំងកម្មរន្ទះរស្មីមកពីលឺឋានសួគ៌មកផងក្រោយពីស្ថានការដ៏រឹងរឿងនោះស្រាប់តែឃើញមានខ្មោចនៅកន្លែងដែលអនត្រីប្រជុំគ្នាតើខរនេះសំដែងពីអ្វី ខ្ញុំជឿថាខណ៍នេះសំដែងអំពីការដែលប្រកฤษតรงយាងមកដើម្បីជំនុំជម្រះអស់ទាំងមនុស្សលោកគ្រប់ជាតិសាសន៍នៅក្នុងព្រះកម្ពីវិវរណៈចម្ពូក19មានចែងអំពីការប្រមូលសัตว์ពិគ្រប់ទីកន្លែងដើម្បីមកទទួលការជប់លៀងយ៉ាងធំនៅក្នុងចម្ពូកនោះមានចែងថាខ្ញុំក៏ឃើញទេវតាមួយឈរនៅលើព្រះអាទិត្យ បានលើដោយសំលេងយ៉ាងខ្លាំងដល់គ្រប់ទាំងសត្តដែលហៅលើអាកាសថាចូលមកប្រជុំគ្នានឹងស៊ីលៀងដ៏ធំរបស់ព្រះចោចដើម្បីនឹងស៊ីសាច់នៃពួកស្ដាច់ពួកមេតបពួកមនុស្សខ្លាំងពួកកែព្រមទាំងសេះហើយនឹងពួកអ្នកដែលជីះដែរសត្តទាំងនោះគឺជាភ្នាក់ងាររបស់ព្រះជាម្ចាស់ដែលត្រង់ប្រើសម្រាប់សម្រេចការជំនុំជម្រះរបស់ទ្រង់នៅពេលព្រះអម្ចាស់យេស៊ូគ្រីស្ទយាងត្រឡប់មកវិញជាលើកទី២ពេលនោះហើយគឺជាពេលកាត់ទោសដល់មនុស្សលោកជាសកល មាទី24ខ29ក្រោយសេចក្តីវេទនីរបស់គ្រានោះមកស្រាប់តែថ្ងៃនឹងទៅជាងងឹតខែនឹងលែងភ្លឺអស់ទាំងផ្កាយនឹងធ្លាក់ចុះពីលើមេឃហើយអស់ទាំងអំណាចនៅលើមេឃនឹងត្រូវក្រើករំពេកហេតុការដែលនេះយីនៅក្នុងខកំពីនេះកើតឡើងក្រោយសេចក្តីវេទនីរបស់គ្រានោះមក ចំណុចនេះខ្ញុំយល់ថាការយាងត្រឡប់មកវិញជាលើកទី២របស់ព្រះមជាយេស៊ូគ្រីស្ទកើតឡើងដើម្បីបញ្ចប់គ្រាមហាទុកជាស្ថាពរគម្ពីរម៉ាថាយជំពូក24ខ30នោះទីសំគាល់របស់កូនមនុស្សនឹងលេចមកនៅលើមេឃគ្របទាំងពੂជមនុស្សនៅលើផែនដីនឹងគក់ទ្រូងយមក៏នឹងឃើញកូនមនុស្សមកលើពពកនៅលើមេឃមានទាំងព្រះចេស្តានិងសេរីល្អជាខ្លាំងនោះទីសំគាល់របស់កូនមនុស្សនឹងលេចមកនៅលើមេឃ តើទីសមគលនោះជាអ្វីខ្ញុំមិនហ៊ាននិយាយថាពិតទេប៉ុន្តែខ្ញុំគ្រាន់តែហ៊ានសន្និដ្ឋានតែប៉ុណ្ណោះនៅក្នុងព្រះគម្ពីរសញ្ញាចាស់យើងឃើញថាព្រះជាម្ចាស់បានប្រទានទីសមគលនៃវត្ថុមានរបស់ទ្រង់នៅលើសាសនេះជាពុនលឺពហុពុនរង្ស័យនៅលើលោកនេះមិនដែលមានសាសណាដែលធ្លាប់បានទទួលពុនលឺនេះទេសម្បីក្រុមជំនុំរបស់ព្រះអង្គក៏មិនដែលទទួលពុនលឺនេះបានផងពុនលឺពហុពុនរង្ស័យនេះ គឺជាសេរីល្អដែលឈោជොបនៅលើរូងអបអសត់ហើយក្រោយមកទៀតឈោជොបនៅពីលើព្រះវិហារនៅទីក្រុងយេរូសាឡិមប៉ុន្តែដោយសារជនជាតិអ៊ីស្រាអែលចេះតែប្រព្រឹត្តអំពើបាបជាប្រចាំទើបពលលឺពហុពន្ធរង្ស័យនោះបានក្លៀតចាកពីសាសន៍អ៊ីស្រាអែលនេះទៅនៅគ្រាដែលព្រះអម្ចាស់យេស៊ូវងាកមកនៅលើកទី១ ត្រង់លះសេរីល្អត្រង់ជាព្រះដើម្បីយកនិស័យជាមនុស្សលោកប៉ុន្តែនៅពេលដែលព្រះអម្ចាស់យាងត្រឡប់មកវិញជាលើកទី២សេរីល្អរបស់ព្រះអង្គដែលមានពន្លឺឆ្វែងឆ្វាត់នោះមានហោះចុះពេញពីកាលនៅលើមេឃមុននឹងព្រះអម្ចាស់លេចមកនៅក្នុងពពកទីសំកល់នោះដែលហៅថាជាទីសំកល់របស់កូនមនុស្សដែលលេចមកពីលើមេឃ ក៏នឹងឃើញកូនមនុស្សមកលើពពកនៅលើមេឃមានទាំងព្រះជាស្តានិងសេរីល្អជាខ្លាំងវិលានេះជាវិលាគំណត់ព្រះយេស៊ូគ្រីស្ទយាងទៅឡប់មក tang រាជរបស់ទ្រង់នៅលើផែនដីនេះហើយគម្ពីរម៉ាថាយជំពូក24ខ31ឲ្យលោកនឹងຈັດពួកទេវតារបស់លោកឲ្យមកដោយសូរភ្លំត្រែកជាខ្លាំងទេវតាទាំងនោះនឹងប្រមូលពួករាស្ត្រ tang របស់លោកពីទិសទាំងបួនចាប់ tang ពីជើងមេឃម្ខាងរហូតដល់ជើងមេឃម្ខាង ពួកអ្នករឹះតាំងនៅក្នុងខនេះគឺនាយីសម្ដៅទៅជនជាតិអ៊ីស្រាអែលពួកហរ៉ានៅក្នុងព្រះគម្ពីរសញ្ញាចាស់បានទីតុកជាមុនថាមានការអះចារមួយដែលអាចនឹងនាំជនជាតិយូដាទាំងអស់ត្រឡប់មកពីគ្រប់ទីកន្លែងមករស់នៅទឹកដីរបស់ខ្លួនវិញខគម្ពីរនេះមិនមែននាយីអំពីក្រុមជំនុំទេពីព្រោះក្រុមជំនុំរបស់ព្រះអង្គត្រូវបានលើកឡើងទៅនៅជាមួយព្រះអម្ចាស់យេស៊ូគ្រីស្ទមុនគ្រាវេទនីបាត់ទៅហើយនៅពេលដែលព្រះអម្ចាស់ ទ្រង់លើកក្រុមជំនុំរបស់ទ្រង់ទៅនៅលើអាការៈនោះព្រះអង្គលេចមកដោយអង្គទ្រង់ជាមួយនឹងស្នូភុំត្រាយយ៉ាងខ្លាំងហើយទ្រង់មានបន្ទូលមួយប្រ Ã ះមាននិស័យដូចជាព្រះបន្ទូលនៃមហាទេវតាព្រះអង្គមិនត្រូវការទេវតាណាមួយដើម្បីប្រមូលក្រុមជំនុំរបស់ទ្រង់នៅពេលដែលទ្រង់លើកយកទៅនៅជាមួយនឹងព្រះអង្គនោះទេ ប្រ amsfonts គត់ចំនួនក្រុមជំនុំត្រង់គឺជាត្រង់ដដដែលដែលជាណែនាំក្រុមជំនុំដោយអងត្រង់ផ្ទាល់ប៉ុន្តែនៅក្នុងខគម្ពីរដែលចែងថាទេវតាទាំងនោះក្នុងប្រមូលពួករើសតាំងរបស់លោកពីទីសទាំង4ចាប់តាំងពីជើងមេឃម្ខាងរហូតដល់ជើងមេឃម្ខាងគឺមានន័យថាព្រះអម្ចាស់ដាក់ឲ្យទេវតាទៅប្រមូលសាសអ៊ីស្រាអែលទេវតាដែលបម្រើព្រះអង្គតតោងជាមួយនឹងសាសអ៊ីស្រាអែលជានិច្ចខាងក្រោមនេះព្រះអង្គបានរៀនអំពីពីពាក្យប្រៀបប្រដូចស្ដីអំពីដើមលវៀ ម៉ាថាយ24ខ32ដល់ខ33ប៉ុន្តែជោរៀនសេចក្តីព្រៀបប្រដោយពីដើមលាវីកណ្ណាមេជវីត្រឡប់ចិត្តទុនហើយស្លឹកកប៉ិចឡើងនោះអ្នករលគ្នាដឹងថារដូវក្តៅចិត្តដល់ហើយដំណើនេះក៏បែបដូច្នោះដែរកណ្ណាឃើញការទាំងនេះកើតមកត្រូវដឹងថាលោកចិត្តមកដល់ហើយក៏នៅមាត់ទ្វាផងដើមលាវីនេះជានិមិត្តរូបនៃជនជាតិអ៊ីស្រាអែល យើងសូមមើលលោកអ្នកបងប្អូនអានកម្ពីដូចជាយេរេមៀ24ហូសេចម្ពោះ9ខ10ជាដើមនៅប្រទេសអ៊ីស្រាអែលបច្ចុប្បន្ននេះក៏មានគេดำដើមលាវិាជាច្រើន ទីសាសួនច្បារនៅកញ្ជើងទីក្រុងយេរូសាឡឹមដែលមានពိုးពេញទៅដោយដើមលវីហើយនៅខាងត្បូងទីក្រុងយេរូសាឡឹមដែលមានសម្បូរទៅដោយចាំការតាមពាំងបៃជូដើមលវីហើយនៅដើមតពាំងបៃជូគឺជាអតសញ្ញាណនៃប្រទេសអ៊ីស្រាអែលខ្ញុំយល់ថាដោយសារប្រទេសនេះសម្បូរដើមលវីនេះហើយបានជាព្រះអម្ចាស់ទ្រង់យកដើមលវីមកនីយអំពីទឹកដីអ៊ីស្រាអែលនេះកូនពីម៉ាថាយជំពូក24ខ34ខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថា មនុស្សដំណរនេះនឹងមិនទាន់គន្លងហួសបាត់ទៅទាល់តែគ្រប់ការទាំងនេះបានកើតមកដល់មនុស្សដំណរនេះពាក្យនេះនៅក្នុងភាសាក្រិកមានន័យស្មើនឹងពាក្យពូជស អាយពាកពូចសាសនេះទៀតសោតគឺនាយយ៍អំពីមួយរាជនៃសាសអ៊ីស្រាអែលពាកថាមនុស្សតំណរនេះអាចនាយយ៍សម្ដៅទៅលើពពុក្រជនដែលរស់ក្នុងសម័យដែលប្រអម្ម្ចាស់បានទូទ្យីពាកនេះក៏ថាបានមនុស្សតំណរនេះតេតិនជាមួយនឹងរយៈពេលប្រមាណ20ឆ្នាំអាយព្រឹត្តិការចាក់ស្ដែងដែលកើតឡើងនៅក្នុងកននេះគឺរយៈពេលគ្លៃជាង20ឆ្នាំផងប៉ុន្តែបើតាមខ្ញុំយល់ការស្រ ாய் នៃសេចក្តីទាំងពីរបែបនេះមនុស្សតំណរនេះ មាននៃត្រូវជាងជាមួយនឹងរាជសាសអ៊ីស្រាអែលមនុស្សតំណនេះគឺជាមួយតំណសាសអ៊ីស្រាអែលតាំងពីថ្ងៃដែលព្រះជាម្ចាស់បង្កើតគេរហូតដល់ថ្ងៃសាសនេះត្រូវរលាយបាត់ពីផែនដីទៅវិញក្នុងប្រវត្តិសាស្ត្រយើងឃើញថាព្រះជាម្ចាស់កាព្យថែទាំសាសយូដានេះណាទោះបីមានមនុស្សដូចជាស្ដេចផារ៉ោនអ៊ីត្លែរព្យាយាមសម្លាប់ពួកយ៉ាងណាក៏ដោយ នៅក្នុងពេលអនាគតក៏គ្មានជនបដាច់ការណាមួយអាចសម្រាប់បដាច់ពូជសាសនេះបានដែរឯភិរៈរបស់ព្រះជាម្ចាស់គឺរក្សាមួយតំណសាសអ៊ីស្រាអែលពីម៉ាថាយជំពូក24ខ35ផ្ទៃមេឃហើយនឹងផែនដីនឹងគន្លងបាត់ទៅតែពាក្យខ្ញុំមិនដែលបាត់ឡើយក្នុងខនេះព្រះអម្ចាស់ក្រន់តែបញ្ជាក់ជាមួយនឹងពួកសិស្សទ្រង់ឲ្យបានមត់ចត់ថាចូលយកពាក្យខ្ញុំទៅកាត់ទុកចុះពីព្រោះផែនដីនឹងផ្ទៃមេឃ ត្រូវផ្លាស់ប្រែទៅប៉ុន្តែពាក្យរបស់ខ្ញុំនៅតែដដដែលយុគនៃផ្ទៃមេឃនិងផែនដីបច្ចុប្បន្ននេះនឹងត្រូវឈានដល់ទីបញ្ចប់រួចហើយនឹងមានយុគនៃផ្ទៃមេឃថ្មីហើយនឹងផែនដីថ្មីចូលមកចំនួនវិញសូមលោកអ្នកបងប្អូនអានកំពីវិវរណៈចម្ពោះ21ចាប់ពីខ1ទៅប៉ុន្តែព្រះបន្ទូលរបស់ត្រង់នៅតែដដដែលពូលគឺព្រះបន្ទូលរបស់ត្រង់ថាទេនៅអស់កាលជានិច